Cambodia Beverage Company សម្រាប់យកសកម្មភាពបរិច្ចាគឈាមការវេចខ្ចប់សាប៊ូធ្វើជាកាដូដើម្បីការអបអរខួប33ឆ្នាំរបស់ខ្លួននៅកម្ពុជា ក្រុមហ៊ុន Coca-Cola Cambodia Beverage Company អបអរខួប33ឆ្នាំនៅកម្ពុជាពោលគឺអបអរការមានរោងចក្រប្រតិបត្តិការអាជីវកម្មក្នុងប្រទេសកម្ពុជាហើយបានអបអរយ៉ាងមានអត្ថន័យដោយក្រុមហ៊ុនបានយករៀបចំការបរិច្ចាគឈាមនិងការជួយខ្ចប់សាប៊ូដើម្បីយកចែកជូនគ្រួសារនិងកុមារនៅក្នុងអង្គការផ្កាយសមុទ្រកម្ពុជា ស្របគ្នានឹងសកម្មភាពខាងលើនៅថ្ងៃដដែលនោះ Coca-Cola Cambodia Beverage Company មិនត្រឹមតែអបអរខួប33ឆ្នាំនៃការរួមដំណើរជាមួយប្រជាជនកម្ពុជាប៉ុណ្ណោះទេតែក៏ជាខួប140ឆ្នាំរបស់ Coca-Cola លើពិភពលោកដែរមែនតែនទៅការអបអរឆ្នាំនេះមើលទៅហាក់មានភាពសាមញ្ញតែសាមញ្ញមិនធម្មតាដោយសារថាក្រុមហ៊ុនបានយកការងារជួយសហគមន៍ជាការតបស្នងសងគុណបងប្អូនខ្មែរជាពិសេសអ្នកត្រូវការជំនួយដោយបុគ្គលិករោងចក្របានមកចូលរួមនៅក្នុងការិយាល័យកណ្ដាលរបស់ក្រុមហ៊ុនក្នុងខណ្ឌឫស្សីកែវរាជធានីភ្នំពេញដើម្បីអបអរហើយក៏មានដៃគូសហការពីអង្គការផ្កាយសមុទ្រកម្ពុជាសន្តាគារ Sofitel សន្តាគារ Trep សន្តាគារ Shangri-La និងមិត្តអ្នកសារព័ត៌មានបានចូលរួមបរិច្ចាគឈាមជាមួយមជ្ឈមណ្ឌលជាតិផ្តល់ឈាមផងដែរដែលសកម្មភាពនេះគឺចំពេលវេលាដែលមជ្ឈមណ្ឌលជាតិផ្តល់ឈាមត្រូវការឈាមបន្ថែមដើម្បីយកផ្គត់ផ្គង់ដល់អ្នកត្រូវការឈាមសង្គ្រោះដើម្បីសង្គ្រោះជីវិតក្រៅពីនេះបុគ្គលិក Coca-Cola ខ្មែរក៏បានជួយខ្ចប់សាប៊ូខ្ចប់ដោយបេះដូងពោពេញដោយភាពរីករាយហើយដែលការវេចខ្ចប់សាប៊ូកែច្នៃនេះគឺសម្រាប់យកចែកជូនគ្រួសារនិងកុមារនៅក្នុងសហគមន៍ស្ទឹងមានជ័យនិងច្បារអំពៅតាមរយៈអង្គការផ្កាយសមុទ្រ ISF ក្នុងគោលដៅលើកកម្ពស់អនាម័យនិងសុខុមាលភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេលោក Paulo Gaspar Rodriguez អគ្គនាយកប្រតិបត្តិក្រុមហ៊ុន Coca-Cola Cambodia Beverages Company បានមានប្រសាសន៍ថាថ្ងៃនេះជាថ្ងៃពិសេសនិងសំខាន់របស់អាជីវកម្មយើងវាគឺជាថ្ងៃខួប140ឆ្នាំរបស់ Coca-Cola ដែលពួកយើងស្រឡាញ់ចូលចិត្តហើយក៏ជាខួប33ឆ្នាំដែលក្រុមហ៊ុន Coca-Cola Cambodia Beverages Company បានផលិតភេសជ្ជៈនៅក្នុងប្រទេសកម្ពុជាដោយដៃខ្មែរសម្រាប់ប្រជាជនខ្មែរហើយជាក្រុមហ៊ុនដែលបង់ពន្ធជូនរដ្ឋយ៉ាងគត់មុតនិងបន្តធ្វើជាក្រុមហ៊ុនគំរូមួយនៅកម្ពុជាលោកថាថ្ងៃនេះយើងយកការអបអរខួបរបស់យើងក្នុងការរួមចំណែកជួយសហគមន៍ជាការតបស្នងហើយយើងនៅតែបដិញ្ញាគាំទ្រនិងបង្កើតអំពើល្អៗដើម្បីជួយប្រទេសកម្ពុជារុងរឿងរីកចម្រើនជាបន្តបន្ទាប់លោកស្រីវិជ្ជបណ្ឌិតឯកទេសហេងសុកចម្រើនអនុប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានអរគុណចំពោះការរួមចំណែករបស់ក្រុមហ៊ុន Coca-Cola Cambodia Beverages Company ហើយថាសកម្មភាពបរិច្ចាគឈាមនេះគឺចំពេលដែលមជ្ឈមណ្ឌលត្រូវការឈាមបន្ថែមដើម្បីផ្ដល់ឈាមសង្គ្រោះជីវិតដល់អ្នកមានតម្រូវការហើយក៏សូមកោតសរសើរក្រុមហ៊ុនដែលបង្កើតទម្លាប់ដោយយកការអបអរជាការផ្ដល់ឈាមសង្គ្រោះជីវិតសម្រាប់លោកស្រីជួបវិជ្ជការនាយិកាប្រតិបត្តិអង្គការប្រកាយសមុទ្រកម្ពុជាបានមានប្រសាសន៍ថាគំនិតផ្ដួចផ្ដើមនេះបានជួយលើកកម្ពស់អនាម័យនិងសុខុមាលភាពរស់នៅរបស់គ្រួសារនិងកុមារខ្វះខាតលោកស្រីថាផ្ដល់សាប៊ូបើស្ដាប់ទៅដូចជាសាមញ្ញណាស់តែព្រោះតែសាប៊ូនេះគ្រួសារទាំងនោះនឹងបង្កើនការលាងដៃឲ្យស្អាតពេលដៃស្អាតមិនសូវឈឺថ្កាត់ហើយមិនសូវខាតពេលប្រកបរបរហើយធ្វើឲ្យក្មេងៗអាចទៅរៀនជាប់លាប់នេះជារឿងវិជ្ជមានមែនទែនក្រុមហ៊ុន Coca-Cola Cambodia Beverage Company ជាក្រុមហ៊ុនផលិតនិងចែកចាយភេសជ្ជៈគ្មានជាតិស្រវឹងឈានមុខគេមួយនៅកម្ពុជាអស់រយៈពេល33ឆ្នាំមកហើយដែលបាននឹងកំពុងផលិតភេសជ្ជៈនៅក្នុងប្រទេសកម្ពុជាដោយកូនខ្មែរសម្រាប់ប្រជាជនខ្មែរតាំងពីឆ្នាំ1993រោងចក្របច្ចុប្បន្នដ៏ទំនើប
បានសម្ពោធដាក់ដំណើរការក្នុងឆ្នាំ2016មានទីតាំងស្ថិតក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញខណ្ឌកំពូលរាជធានីភ្នំពេញ